ជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នានៅប្រទេសកម្ពុជាថ្ងៃនេះកូនសិស្សរៀនធម្មតាទេមួយសប្តាហ៍រៀន5ថ្ងៃរៀនពេលព្រឹកតាមមួយព្រឹកទេហើយនេះថ្នាក់រៀនរបស់ខ្ញុំបន្ទប់ទូចប៉ុន្តែស្អាតមានរុក្ខជាតិអមសងខាងហើយឡើងកក់ក្ដៅហើយនេះមកកូនសិស្សតិចទៀតឡើងឈុញនិយាយទៅគ្រប់ម៉ោងគឺខ្ញុំឡើងមុនគេរហូតខ្ញុំថាបន្ទប់កក់ក្ដៅហ្នឹងគឺកក់ក្ដៅអ្នកគ្រូក៏ take care ខ្លាំងណាស់គឺខ្ញុំត្រូវឡើងមុនគេរហូតអត្ថភាពគឺខ្ញុំមុនគេអូយហើយឡើងទៅនិយាយសេរីកាមេរ៉ាថាដាក់ចំប្លង់ថតតែខ្លួនឯងបានហើយខ្ញុំមិត្តភក្តិគាត់អត់ចង់ចូលអញ្ចឹងណាខ្ញុំដាក់ថតនៅកៅអីគ្មានទេដល់ថតដល់ពេលចុះមកវិញយកទូរស័ព្ទមកមើលលទ្ធផលដែលខ្លួនឯងដាក់ទូរស័ព្ទចោលសេរីចំប្លង់ហើយថតទៅឈរមកមេឃម្ដីអើយព្រះអង្គហើយលោកឯងលោកទៅឈរមកមេឃម្ដីបានអីជាប់តែមកជារៀងខ្លួនហ្នឹងកៅហ្នឹងសិតតែមិត្តភក្តិជាប់ទាំងអស់មកខ្លួនឯងអត់ជាប់ហើយនេះ sticker បិទសភៅអ្នកគ្រូគាត់ឲ្យអូក៏គេប្រកបនឹង sticker ហ្នឹងលោកឯងគាត់ថា sticker ហ្នឹងបើសិនបើយើងមានកាន់តែច្រើនកាន់តែល្អអត្ថភាពយើងខ្ពស់បើយើងមានច្រើនបញ្ជាក់ថាយើងចូលរួមសកម្មភាពក្នុងថ្នាក់បានច្រើនចឹងទៅតាមនឹងដែរអានេះខ្ញុំបានមួយទៀតអូយខ្ញុំឡើងខ្ទឹមហ្មងដោយសារមូលហេតុដោយសារខ្ញុំបានមួយទៀតហ្នឹងបានរៀងលើសគេដោយសារតែខ្ញុំធ្វើកិច្ចការដែលអ្នកគ្រូគាត់ឲ្យធ្វើបំពេញចល័យហ្នឹងគឺខ្ញុំបានធ្វើអញ្ចឹងទៅគឺគាត់ឲ្យ sticker ហ្នឹងមកខ្ញុំហើយខ្ញុំបានច្រើនណាស់បានដល់6។